Paris សម្លឹងឃើញគោលដៅថ្មីម្នាក់ទៀតហើយ ក្លឹប បារាំង Paris ត្រូវបានគេរាយការណ៍ថាកំពុងសម្លឹងឃើញខ្សែការពារឆ្នាំរបស់ ក្លឹប AC Milan គឺកីឡាករ Dio Hernandez ដោយចង់ប្រើប្រាស់យុទ្ធសាស្ត្របន្ថែមថ្លៃពលកម្មទ្វេដង 1-3 ដើម្បីអូទាញរូបគេឲ្យចាកចេញពីក្លឹបអ៊ីតាលី កីឡាករវ័យ 23 ឆ្នាំត្រូវបាន ក្លឹប AC Milan ទិញចេញពី ក្លឹប Real Madrid នៅក្នុងតម្លៃផ្ទេរ 21.5 លាន អឺរ៉ូ កាលពីឆ្នាំ 2019 ឥឡូវសេសសល់ កុងត្រា ដល់ឆ្នាំ 2024 ខណៈដែលហាងឆេនថ្លៃខ្លួន អាចកើនដល់ 50 លាន អឺរ៉ូ យ៉ាងណា PSG មើលឃើញថាកីឡាករវ័យ 23 ឆ្នាំរូបនេះអាចបន្ថែមគុណភាពនៅតំបន់ការពារក្រុមជាមួយនឹងចំនួនថ្មី Sergio Ramos និង Hakimi បានជាពិសេសមើលឃើញអំពីស្ថិតិដ៏ល្អនៅ 45 ប្រកួតនៅក្នុងក្រុម AC Milan គេរកបាន 8 ក្រុមនិង AC បាន 8 លើកតែទន្ទឹមនឹងទំហំថ្លៃពលកម្ម Hernandez នៅ AC Milan បច្ចុប្បន្នទទួលបានប្រាក់ទាបខ្លាំងគឺត្រឹមតែ 1.5 លាន អឺរ៉ូ តែប៉ុណ្ណោះនៅក្នុងមួយរដូវកាល ហើយប្រសិនបើគេព្រមមកកាន់ក្រុម PSG នោះនឹងទទួលរហូតដល់ទៅ 5 លាន អឺរ៉ូ ឯណោះដែលទាបជាង អ្នកចាំទីដែលថ្មី Donnarumma ខ្ទង់ 3 លាន អឺរ៉ូ Sancho ភ្នាក់ងារទៅកាន់អ្នកគាំទ្រ Manchester United Jadon Sancho បានបង្ហាញខ្លួនជាផ្លូវការនៅក្នុងនាមជាកីឡាកររបស់ក្រុម Manchester United បន្ទាប់ពីយល់ព្រមចុះកុងត្រារយៈពេល 5 ឆ្នាំក្រោយចាកចេញពីក្រុម Borussia Dortmund នៅក្នុងពិធីបង្ហាញខ្លួននេះដែរខ្សែប្រយុទ្ធស្លាបជម្រើសជាតិអង់គ្លេសរូបនេះបាននិយាយនៅក្នុងទូរទស្សន៍ MUTV ថាពេលដែលខ្ញុំថ្លែង Manchester United គឺជាក្លឹបដ៏ធំបំផុតមួយដែលអ្នករាល់គ្នាបានដឹងហើយហើយជាការពិតក៏មានពានរង្វាន់ទាំងអស់ដែលពួកគេបានឈ្នះនិងមានកីឡាករល្បីៗជាច្រើនដែលបានមកលេងមុនខ្ញុំ ដូច្នេះខ្ញុំពិតជារីករាយណាស់ដែលបានស្លៀកពាក់នៅឈុតសម្លៀកបំពាក់របស់ក្លឹបមួយនេះខ្ញុំពិតជារំភើបខ្លាំងណាស់សម្រាប់រដូវកាលថ្មីជាពិសេសនៅពេលដែលការប្រកួតលើកដំបូងនៅក្នុងប្រទេសខ្លួនឯងនោះគឺតែងតែជាការជំរុញទឹកចិត្តមួយដើម្បីទៅមុខជាមួយនឹងអ្នកគ្រប់គ្រងរបស់យើងដូច្នេះវាពិតជាល្អខ្លាំងណាស់ខ្ញុំសង្កេតមិនអាចរងចាំនៅក្នុងការចូលលេងហើយពិតជាចង់នាំយកពានរង្វាន់នានាឲ្យក្លឹបខ្ញុំមិនអាចរងចាំយូរប
យទទួលបានប្រាក់ឈ្នួលចំនួន350,000 ផងនៅក្នុងមួយសប្តាហ៍បេនស៊ីម៉ាបន្តកងត្រាជាមួយនឹងរៀលម៉ាឌ្រីដដល់ឆ្នាំ2023យោងទៅតាមសារព័ត៌មានម៉ាកាបានដឹងថាការីមបេនស៊ីម៉ាបានយល់ព្រមបន្តកងត្រារយៈពេលមួយឆ្នាំទៀតជាមួយនឹងក្រុមរៀលម៉ាឌ្រីដដែលនេះនឹងធ្វើឲ្យរូបគេនៅក្នុងរដ្ឋធានីអេស្ប៉ាញរហូតដល់ដំណាច់រដូវកាល 2022-2023 តារាបាល់ទាត់សញ្ជាតិបារាំងរូបនេះបានវិលត្រឡប់មកបំពេញការងារនៅឯទីលានវឹកហាត់របស់ក្រុមរៀលម៉ាឌ្រីដកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅបន្ទាប់ពីរីករាយនឹងវិស្សមកាលក្រោយយូរ៉ូ2020ដូច្នេះដំណឹងអំពីការបន្តកងត្រាថ្មីជាមួយនឹងក្រុមអធិរាជសអាចនឹងត្រូវបានប្រកាសនៅក្នុងពេលឆាប់ៗនេះហើយក៏មានដំណឹងបានអះអាងថារៀលម៉ាឌ្រីដបានផ្ដល់កិច្ចសន្យារយៈពេល2ឆ្នាំដល់ការីមបេនស៊ីម៉ាហើយបេនស៊ីម៉ានឹងមានអាយុ34ឆ្នាំនៅចុងខែកញ្ញាហើយនៅមិនមានអារម្មណ៍ត្រៀមខ្លួនដើម្បីស្នាក់នៅក្លឹបលើស2ឆ្នាំ2023ទាំងដែលខ្លួនមានអាយុច្រើននោះទេកីឡាករសញ្ជាតិបារាំងរូបនេះរកបានចំនួន279គ្រាប់នៅក្នុងការបង្ហាញខ្លួន559លើកសម្រាប់ក្រុមរៀលម៉ាឌ្រីដចាប់តាំងពីចាក់ចេញពីក្រុមលីយ៉ង់កាលពីឆ្នាំ2009ប្រទេសឯកាទៅវិឆ្នាដាមចាក់ចេញពីក្រុមលីវើពូលវិឆ្នាដាមបានក្លាយជាកីឡាកររបស់ក្រុម PSG ហើយបន្ទាប់ពីខ្សែបម្រើរូបនេះអស់កងត្រាជាមួយនឹងក្រុមហុងក្រហមលីវើពូលកាលពីរដូវកាលមុនដំបូងឡើយកីឡាករសញ្ជាតិហូឡង់រូបនេះមានទំនាក់ទំនងយ៉ាងខ្លាំងក្នុងការទៅលេងឲ្យក្រុម FC បាសេឡូណាក៏ប៉ុន្តែចុងក្រោយក្រុម PSG បានដាក់សំណើល្អជាងទើបសម័យខ្លួនសម្រាប់ចិត្តទៅលេងនៅក្នុងទឹកដីបារាំងក្រោយពីទៅដល់ទីក្រុងប៉ារីសហើយពេលនេះវិឆ្នាដាមបាននិយាយអំពីអារម្មណ៍របស់ខ្លួនអំឡុងពេលលេងឲ្យលីវើពូលរយៈពេលចុងក្រោយនេះថាពិតជាឯកាខ្លាំងណាស់កីឡាករដែលមានវ័យ30ឆ្នាំរូបនេះបានបញ្ជាក់ថារូបគេគឺមិនមានអារម្មណ៍ទទួលបានការស្រឡាញ់នឹងការក៏សរសើរពីសមាជិកក្រុមមួយចំនួននៅក្នុងក្រុមលីវើពូលនោះទេខណៈដែលមានការរិះគន់នៅលើបណ្ដាញសង្គមវិញក៏ខ្លួននៅតែម្នាក់ឯងដែរដោយអ្នកគ្រប់គ្រងលីវើពូលមួយក្រុមហាក់បីដូចជាមិននៅខាងខ្លួនទាល់តែសោះកត្តាមួយចំនួននេះហើយទើបបានជារូបគេសម្រេចចិត្តចាកចេញទៅ5ចំណុចដែលរ៉ូណាល់ដូមានប្រៀបជាងមេស៊ីការប្រៀបធៀបរវាងគ្រីស្ទីណូរ៉ូណាល់ដូនិងលីអានែលម៉ាស៊ីបានក្លាយជារឿងដែលគេលើកយកមកជជែកវែកញែកញឹកញាប់បំផុតនៅក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយហើយជាពិសេសអំឡុងពេលដែលស៊ីអូ7លេងឲ្យក្លឹបរៀលម៉ាឌ្រីដនិងអេមថែនលេងឲ្យក្លឹបបាសេឡូណានិយាយជារួមបើយើងទៅតាមរបាយការណ៍ពី Sport Kida បានលើកឡើងនៅ5ចំណុចមកបង្ហាញពីអ្វីដែលកីឡាករសញ្ជាតិព័រទុយហ្គាល់អាចមានប្រៀបជាងកីឡាករអាសង់ទីនទី5ការប្រើប្រាស់ក្បាលតែតបញ្ចូលទីចំណុចនេះសម្រាប់មេស៊ីអាចពិបាកបន្តិចព្រោះដោយសារតែកម្ពស់
បស់លោកទៀបធៀបជាមួយនឹង CR7 គឺជាកីឡាករកម្ពុជាខ្ពស់មួយរូបពលគឺរហូតដល់ទៅ 1.87 ហើយជានិច្ចការលោកតែងតែបង្កើតកំណត់ត្រានៃការតែតនៅរយៈកម្ពស់ដ៏ខ្ពស់ជាច្រើនលើកច្រើនសារតើមើលមេស៊ីដែលមានកម្ពស់ត្រឹមតែ 1.7 រាល់ពេលដែលតែតបញ្ចូលទីម្ដងដងលោកតែងតែគិតហើយថានោះគឺជាក្របាល់ដ៏ល្អបំផុតមួយនៅក្នុងអាជីពទី4ការសុតពេលនឹងទីមើលទៅលើស្ថិតិសុតបាល់ 11m របស់ Ronaldo ដែលសុតរហូតដល់ទៅ 166 លើកចូលបានចំនួន 139 គ្រាប់មានអត្រាជោគជ័យចំនួន 83.7% ស្របពេលដែល Messi សុតបានចំនួន 129 លើកចូលចំនួន 100 គ្រាប់មានអត្រាជោគជ័យត្រឹមតែ 77.5% តែប៉ុណ្ណោះទី3ភាពជាអ្នកដឹកនាំនៅលើទីលាន Ronaldo តែងតែបង្ហាញភាពជាអ្នកដឹកនាំទៅកាន់កីឡាករនៅក្នុងក្រុមហើយលើសពីសមត្ថភាពនៃការលេងលោកក៏ពូកែខាងបំផុសទឹកចិត្តឲ្យមិត្តរួមក្រុមផងដែរជាក់ស្ដែងដោយកាលជារោ2016លោកសឹងតែឈប់បញ្ជាក្បែរអ្នកចាត់ការទូទៅហើយដោយនេះសោះបង្ហាញយ៉ាងច្បាស់ថាវាគឺជាចំណុចដែលមេស៊ីពិបាកនឹងមានដូចទី2កាយសម្បទា Ronaldo បានលុតដំខ្លួនខ្លាំងណាស់ទម្រាំតែបានកាយសម្បទាដ៏រឹងមាំបែបនេះដោយទាំងរបបអាហារទាំងទម្លាប់នៃការរស់នៅប្រចាំថ្ងៃគឺលោកតែងតែយកចិត្តទុកដាក់ជាខ្លាំងដោយសារតែកាយសម្បទាអំណោយផលទីណូទើបនាំឲ្យលោកអាចប្រើប្រាស់ល្បឿនដ៏លឿននៅលើទីលានដែលលោកធ្លាប់បំពេញកំណត់ត្រានៅល្បឿន32គីឡូម៉ែត្រនៅក្នុងមួយម៉ោងជាល្បឿនដែលលឿនបំផុតបើធៀបទៅនឹងកីឡាករអេតៃទៀតនៅអាយុដំណាលគ្នាទី1ការបង្ហាញទម្រង់លេងនៅក្នុងក្របខ័ណ្ឌ UEFA Champions League ឈ្មោះថាតើព្រឹត្តិការណ៍ណាដែលពិបាកបំផុតអាចជា UEFA Champions League នៃឯងព្រោះប្រមូលផ្ដុំសិតតែក្រុមខ្លាំងៗនៅតំបន់អឺរ៉ុបមកប្រជែងគ្នាទៅមើល Cristiano Ronaldo រកបានរហូតដល់ទៅ134គ្រាប់ហើយបើធៀបជាមួយនឹង Lionel Messi ធ្វើបានចំនួន120គ្រាប់ទន្ទឹមនឹងនេះផងដែរជ័យជំនះសរុបរបស់ CR7 ធ្វើបានរហូតដល់ទៅ5លើកខណៈដែល Messi ទើបតែធ្វើបានចំនួន4លើកតែប៉ុណ្ណោះមូទ្រីកសមាជិកនៅក្នុងការធ្វើការជាមួយនឹងកាឡូអេនសេលេទីខ្សែបំរើលូកាមូទ្រីកបាននិយាយថាការធ្វើការជាមួយនឹងលោកកាឡូអេនសេលេទីជាលើកទី2នេះនឹងធ្វើឲ្យរូបគេកាន់តែសប្បាយចិត្តនិងមានក្តីសុខបន្ថែមទៀតនៅឯរៀលម៉ាឌ្រីដលោកកាឡូអេនសេលេទីបានដឹកនាំក្រុមរៀលម៉ាឌ្រីដម្ដងរួចមកហើយកាលពីពេលកន្លងទៅខណៈដែលរដូវកាលនេះលោកទទួលបានឱកាសពិសេសនៅក្នុងការដឹកនាំសាជាថ្មីម្ដងទៀតដោយនៅក្នុងនោះកីឡាករចាស់មួយចំនួនស្ថិតនៅដដែលដូចជាលូកាមូទ្រីកតូនីគ្រូសនិងម៉ាស៊ីឡូជាដើមវត្តមានរបស់អ្នកចាត់ការទូតសញ្ជាតិអ៊ីតាលីរូបនេះបានធ្វើឲ្យលូកាមូទ្រីកសប្បាយចិត្តឡើងវិញមួយកម្រិតទៀតព្រោះបានធ្វើការជាមួយនឹងគ្រូចាខ្សែបំរើសញ្ជាតិក្រូអាតក៏បាននិយាយផងដែរថាខ្ញុំសប្បាយចិត្តដែលបានឃើញគាត់ម្ដងទៀតក្រោយពីចាកចេញនៅប៉ុន្មានឆ្នាំមកនេះវាពិតជារឿងដ៏រីករាយមែនទែនគាត់គឺជាគ្រូបង្វឹកដ៏អស្ចារ្យម្នាក់ដែលជោគជ័យជាច្រើនមកហើយនៅអឺរ៉ុបខ្ញុំសង្ឃឹមថាគាត់នឹងយកភាពជោគជ័យនោះមកកាន់រៀលម៉ាឌ្រីដបន្ថែមទៀតAston Villa ដំឡើងថ្លៃពលកម្មជូន Jack Grealish ក្រុមមីខេល Manchester City កំពុងតែមានដំណឹងថាចង់ចរចាយកខ្សែបម្រើ Jack Grealish ទៅចូលរួមនៅទីផ្សារដោះដូរកីឡាករនេះរដូវក្តៅនេះហើយវាហាក់បីដូចជាធ្វើឲ្យសមីខ្លួនផ្ទាល់កំពុងមានការស្ទាក់ស្ទើរថាគួរតែបន្តនៅក្លឹបបច្ចុប្បន្ន Aston Villa ឬក៏ចាកចេញខាងក្លឹបអាណាព្យាបាល Aston Villa ក៏មិនបង្អង់យូរនោះដែរដោយពួកគេបានប្រើប្រាស់យុទ្ធសាស្ត្រចរចាបន្ថែមថ្លៃពលកម្មថ្មីសម្រាប់ Jack Grealish ដោយហ៊ានផ្តល់ជូនដល់ 200,000 ពាន់នៅក្នុងមួយសប្តាហ៍បន្ថែមពីលើថ្លៃពលកម្មចាស់ទទួលបានត្រឹមតែ 120,000 ពាន់ ផងនៅក្នុងមួយសប្តាហ៍តែប៉ុណ្ណោះទំហំថ្លៃពលកម្មថ្មីនេះនឹងអាចរញឲ្យកីឡាករសញ្ជាតិអង់គ្លេសឈានដល់កម្រិតរបស់ Marcus Rashford និង Mohamed Salah ជាដើមពលគឺនៅបញ្ជី Top 10ប្រចាំក្របខ័ណ្ឌ Premier League នេះបើយើងទៅតាមសារព័ត៌មាន The Sun បានចុះផ្សាយគួរបញ្ជាក់ផងថាខាង Manchester City ហ៊ានឲ្យតម្លៃផ្ទៃ Jack Grealish រហូតដល់90លានផោនឯណោះហើយខាង Aston Villa ពិតជាមិនចង់លក់កីឡាករដ៏សំខាន់របស់ខ្លួនឲ្យគេចាក់ចេញនោះទេដូច្នេះមានតែការបន្ថែមថ្លៃពលកម្មថ្មីតែប៉ុណ្ណោះដែលសង្ឃឹមថាអាចអូទាញក្រពេចមួយរូបនេះឲ្យបន្តជឿជើងនៅក្នុងទឹកដី Villa Park ជាបន្តទៀតគួរឲ្យដឹងផងថា Jack Grealish បានចំណាយពេលជាមួយនឹងក្រុម Aston Villa តាំងពីឈុតយុវជនអាយុក្រោម18ឆ្នាំរហូតដល់21ឆ្នាំហើយឡើងមកកាន់ឈុតធំនៅឆ្នាំ2013រួចបន្តជឿជើងមកទល់នឹងបច្ចុប្បន្ននេះចូលរួមប្រកួតសរុបចំនួន213លើករកបាន32គ្រាប់និងអាស៊ីបាន43លើកកីឡាករម្នាក់ឈឺចាប់ខ្លាំងព្រោះតែក្លឹបបាសេឡូណា Matheus Fernandes ត្រូវបានក្លឹបបាសេឡូណាប្រកាសបញ្ចប់កុងត្រាមុនកាលកំណត់កាលពីកន្លងទៅហើយមិនរងចាំយូរមកដល់ថ្ងៃទី9ខែកក្កដាគេក៏សម្រេចទេទៅចូលរួមជាមួយនឹងក្លឹប Brazil Palmeiras ជាត្រនំថ្មីសម្រាប់រដូវកាលក្រោយយ៉ាងណារៀបរាប់កាលពីពេលថ្មីនេះអតីតកីឡាកររបស់ក្រុមនេះមានបាននិយាយទាំងភាពឈឺចាប់ថាខ្លួនមិននឹកស្មានថាក្លឹបដែលខ្លួនស្រឡាញ់បែរជាបញ្ចេញទង្វើដោយសកសកមកបញ្ចប់កុងត្រាទាំងមិនបញ្ជូនដំណឹងឬពិភាក្សាជាមុនបែបនេះនិយាយទៅគឺមិនចាត់ទុក
khluon keu che kailako muoy rup toal tae so thlaing prab te gan global sport kailako mien 23 chnam rup nih ban nijey tha puok ke mon chat tok khnyom keu che kailako mneak no te doy khnyom som nijey piek nih te kan thnak dak nom tha ba tuob bai che chuk chey chran tik dai khnyom ko nai te che kailako barcelona mneak hai khnyom chong oy puok ke chat tok khnyom do che khnyom pi mon an chang khnyom tae te chong leing nou club muoy no tae pel muoy da khnyom nou tie hai rok chey te khang krai chmuoy nang propon khnyom ban totua sa muoy pi club tha khnyom nou prab email address doy mon ruy ot hai khnyom ko ban banchea tha prau ruy ko totua ban sa muoy da khnyom meul mon yol te toal tae suot te kan neak chat ka tu te nang me tv robos khnyom teub dang tha puok ke banchop khnyom chmuoy robos khnyom ban chap dam romlech lang nou leu sa poramien chea bantop hai mon nang keu khnyom pom ban chochech avai tieng o doy club ko mon ban khon mok prab khnyom dambei nijey pie tha lie chmon nijey teu vie keu chea tengveu khmien vichea chivea dae puok ke ban thveu mok leu khnyom hai vie pet chea reung do smok krok chea ti bamphot dae khnyom sthat nou muoy phnaik robos barcelona